ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំសូមចែករំលែកព័ត៌មានដែលយើងរំពឹងទុកសម្រាប់ការពីយប់មិញចាថ្ងៃនេះគឺថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024ចាអញ្ចឹងបងប្អូនដែលធ្លាប់បានមកសិក្សាជាមួយខ្ញុំបងប្អូនអាចបានយល់ខ្លះហើយពីទីផ្សារនេះចាអញ្ចឹងបងប្អូនចង់បង្ហាញថាការពីម្សិលមិញមាសបានឡើងរហូតដល់2042ក្នុងមួយអោននិងវាធ្លាក់ចុះមកវិញត្រឹមតម្លៃ2015ក្នុងមួយអោនចាអញ្ចឹងមានន័យថាវាបានកម្រិតថ្លៃដែលចុះហ្នឹងគឺ27លេខហើយអញ្ចឹងនៅក្នុងក្រុមរបស់ខាងខ្ញុំមានការបញ្យល់ពីហេតុផលហេតុដែលបានពីចុះហេតុផលហើយបានម្លងមិនមែនមានន័យថាយើងដឹងសពគ្រប់អីនោះទេប៉ុន្តែវាជាចំណុចស្មារតីមួយអាចឲ្យយើងរកតំបន់ណាមួយក្នុងការទាញយកផលចំណេញពីហាងឆេងមាសតាមវិស័យឧបករណ៍និសន្ននេះបានចាតាមពិតទៅពីម្សិលមិញយើងទាំងអស់គ្នាត្រំពឹងថាមាសនេះអាចឡើងរហូតទៅដល់2045ឬក៏2065វិញដោយមានទិន្នន័យមួយចំនួនតាក់ទងនឹងសង្គ្រាមតាក់ទងនឹងលោកចរមផាវែលដែលជាប្រធានធនាគារកដាហ្នឹងគាត់មានភាពមិនប្រក្រតីដែលចុះមកថ្លែងសន្ទរកថានៅពេលព្រឹកមក7នៃប្រទេសខ្មែរយើងប៉ុន្តែបន្ទាប់ពីគាត់ថ្លែងសន្ទរកថាហើយមិនមានអីដែលជាកត់សម្គាល់ខ្លាំងទេគ្រាន់តែគាត់ថាការបន្ថយអត្រាការប្រាក់នៅសហរដ្ឋអាមេរិកនឹងគ្រាន់តែធ្វើប៉ុន្តែมันអាចធ្វើជាកំហុសទេនឹងធ្វើម្ដងបន្តិចម្ដងបន្តិចចុះតាមចំនួនភាគរយនឹងវិញអញ្ចឹងហើយបានជាបន្ទាប់ពីគាត់និយាយហើយមាសនេះมันបានបុកឡើងទៅលើអីទេអញ្ចឹងវាចាប់ដើមថយចុះម្ដងបន្តិចម្ដងបន្តិចរហូតដល់តម្លៃដូចខ្ញុំរៀបរាប់មិញគឺ2015អញ្ចឹងសួរថាចុះទីផ្សារថ្ងៃនេះអាចនឹងទៅណាទៀតចាសម្រាប់បើសិនយើងគិតទៅលើព័ត៌មានយើងបានវិភាគហើយអញ្ចឹងបើសិនយើងគិតលើបច្ចេកទេសវិញគឺមានន័យថាមាសនេះពីបានមករកតម្លៃ support របស់វានឹងជាច្រើនដងហើយគឺ2025 2020និង2010ម្ដងអញ្ចឹងជាញឹកញាប់វាអាចមកដល់តំបន់នេះគេហៅតំបន់ strong support អញ្ចឹងបើសិនណាជាបងប្អូនដែលចូលផ្សារគឺក្នុងតម្លៃឥឡូវនេះខ្ញុំមិនលើកទៅចិត្តបងប្អូន sale ទេដែលសារវាបានចុះមកនៅក្នុងតម្លៃមួយយូរហើយចុះនេះអញ្ចឹងបើសិនជាបងប្អូនរងចាំបាយនៅតម្លៃ support2025 2015 2010ឬក៏1980អីនេះគឺជារដ្ឋតម្លៃដែលយើងចាំរងចាំបាយល្អចាហើយសម្រាប់បងប្អូនដែលចង់ដឹងថាចុះហេតុអីបានគេអាចដឹងថាតម្លៃនេះអាចចូលរងចាំលក់តម្លៃនេះរងចាំទិញអាហ្នឹងខាងខ្ញុំមានការជួយបណ្ដោះបណ្ដាលដែលលោកគ្រូដែលធ្លាប់មានបទពិសោធន៍នៅវិស័យហ្នឹងមករៀនជាផ្លូវការជូនបងប្អូនតែសម្រាប់ខ្ញុំខ្ញុំអាចបញ្ជូនបងប្អូនជាលក្ខណៈមូលដ្ឋានដើម្បីឈានឲ្យបងប្អូនយល់អាចចូលផ្សារបានដោយឯករាជ្យចាវិស័យនេះអ្នកណាក៏រៀនហើយអាចចេះដែរឲ្យតែបងប្អូនព្យាយាមចាអញ្ចឹងខ្ញុំអាចបង្ហាញបងប្អូនបន្តិចថាលើកមុនយើងថាមានលុយដល់តែ 1,000 ឬអីចឹងមិនចូលបានតែឥឡូវគឺមានតែដើមតែ 100 200 ក៏យើងធ្វើបានដូចគ្នាប៉ុន្តែបងប្អូនឃើញហីអ្វីដែលយើងចូលផ្សារយើងចូលទៅតាមសមត្ថភាពនៃលុយយើងអញ្ចឹងមានថាម្សិលមិញខ្ញុំបានចុចបាយតាំងពី2040អញ្ចឹងបងប្អូនឃើញធ្លាក់ចុះមកប៉ុណ្ណេះពីម្សិលមិញខ្ញុំហូបផ្សាររហូតដល់តែ20ដុល្លារជាងព្រោះវាប្រែប្រួល27លេខអញ្ចឹងបើឥឡូវនេះវាបានឡើងមកខ្ទង់2024-25ខ្ញុំខាតប្រហែលជា16ដុល្លារជាងទេអញ្ចឹងបើសិនវាបន្តឡើងរហូតដល់2040បានជាយើងចាប់ដើមអាចលែងខាតអញ្ចឹងបងប្អូនអ្នកពលិតចេះមកមានថាខ្ញុំបានដាក់ផលចំណេញអូតូម៉ាទិកដល់ខ្ញុំមិនចាំបាច់អង្គុយមើលទេទោះបីខ្ញុំទៅណាអត់ទូរស័ព្ទដៃអត់អ៊ីនធឺណិតក៏វានឹងឲ្យអូតូម៉ាទិកក្នុងការចូលទៅបិទការចំណេញនឹងដែរចានេះជាអ្វីដែលចង់ចែករំលែកបងប្អូនឲ្យបងប្អូនស្វែងយល់ពីស្ាយនេះដើម្បីរៀនសូត្រហើយពេលដែលយើងមានចំណេះចំណាងយើងអាចទាញយកផលចំណេញបានចាខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន